បងប្អូនប្តីខ្ញុំនឹងបេះអីទេអូយមមាញព្រៃល្អល្អណាស់បងប្អូនអើយប្តីខ្ញុំបេះឡើងដៃញាប់ឆ្អេហ្មងណាអូយបងអើយល្អល្អណានេះទៅតែមកបេះលើកទី1ណាបងប្អូនណាគឺថាកន្លែងនឹងឯងខ្ញុំមកមើលម៉ានដងហើយចាឡើងខ្ចីខ្ចីឆ្វិចឆ្វិចតែម្ដងនេះរសជាតិវាក្លិនវារៀងប្រហើបន្តិចនេះខ្ចីខ្ចីហ្មងបេះលឺសូឆាច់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 វាខ្ចីពេកហ្នឹងហើយវាទៅតែនេះទេទៅតែបានបេះលើកទី1ឯនេះហ្នឹងហើយមមាញព្រៃបងប្អូនណាមើលផ្កាមើលអីវាផងអានេះអាទិត្យក្រោយផ្កាបេះកន្លែងកើតទេណាវាចេញផ្កាមករឹងហើយហ្នឹងហើយបេះល្អល្អបែបហ្នឹងបងប្អូនណាអែមច្រើនច្រើនគួសមមិនខ្លាំងគួសមចា